ងសាបងអើយមាននឹកបងទេក្បែរគេគេអរឺអត់តែបើតាមបងសន្មតអូនច្បាំងជីសុកហើយពេលនេះបាត់ដំនឹងអូនឈឹងគ្មានលើសំលេងឆ្លងឆ្លើយយ៉ាងម៉េចហើយពើត្រានត្រើយបងបារម្ភវាលាកន្លងបងនៅម្នាក់ឯងម្នាក់ឯងតាមចាំមើលអូនចង់ដឹងពីដំនឹងស្មូនតើអូនសុខយ៉ាងណាចង់ដឹងពីសងសាថ្មីស្រីចង់ឃើញទាំងជីវ៉ាពេលនេះអូននៅទីណាតើដឹងទេថាបងនឹងមាននឹកបងទេអូនមាននឹកបងខ្លាំងទេស្ងួនតែបងវិញនឹកអូននឹកឡើងហូទឹកភ្នែកឆាយចង់ឲ្យវេលាត្រឡប់នឹងចង់សូមឲ្យបងជាលើកចុងក្រោយតែគ្មានឱកាសណាយសូមបីត្រឹមតែគិតថាជួបអូនមាននឹកបងទេអូនមាននឹកបងខ្លាំងទេស្ងួនបើយើងអាចជួបជួនគុំអង្វាយបងលែងគិតអូនត្រូវការអ្វីក៏លែបងបងឲ្យគ្រប់យ៉ាងសូមបីជីវិតសូមត្រុំអូនមកចិត្តឲ្យបងថាអេដូចមុនមាននឹកបងខ្លាំងទេស្មូន
តែបងវិញនឹកអូននឹកឡើងហោទឹកភ្នែកហើយចង់ឲ្យវេលាត្រឡប់ណាស់ចង់សូមអបអូនជាលើកចុងក្រោយតែគ្មានអោកាន់ឡើយសូមបីត្រឹមតែគិតថាជួបអូនមាននឹកបងទេអូនមាននឹកបងខ្លាំងទេស្ងួនបើយើងអាចជួបជួនទុំអងវៃបងលែងគិតអូនត្រូវកាវៃបងលែងបងបងឲ្យគ្រប់យ៉ាងសូមបីជីវិតសូមត្រុំអូនមកចិត្តឲ្យបងថែដូចមុនសូមត្រុំអូនមកចិត្តឲ្យបងថែ